ចង់និយាយថាចាអើមុនហ្នឹងខ្ញុំផុសថានេះរូបខាងលើ BA ហើយនិងខាងក្រោម BB ហើយសួរថាខាងណាឈ្នះខាងលើខាងលើ A ហើយខាងក្រោម B ហើយភាគច្រើនអ្នកអ្នក comment ណាគេនិយាយថាអឺដល់តែ B ឈ្នះ100%ហ្មងទោះជាប៉ុន្តែខ្ញុំប្រាប់ហើយគឺខាងខាងលើចេញមុនណាខាង A ចេញមុនគេថាទោះជាខាងលើចេញមុនក៏ B ឈ្នះហើយខាងក្រោមចេញមុនក៏ B ឈ្នះដែរនិយាយរួម B ហ្នឹងគឺអត់កាឡាមួយ B ហ្មងហើយចង់អឺបើនិយាយទៅគេច្បាស់ចុះហ្មងឥឡូវខ្ញុំខ្ញុំខ្ញុំយកខាងលើ A ហើយខ្ញុំចេញមុនឥឡូវចង់ដល់ហើយលេងមិនអឺឥឡូវខ្ញុំលេងឲ្យមើលខ្ញុំខ្ញុំយកខាងលើតែឥឡូវអ្នកនរនេះមើលថាខាងលើក៏ខាងក្រោមលើមើលគិតទៅថាយកមួយណាគេឥឡូវខ្ញុំយកខាងលើខ្ញុំចេញមុនខ្ញុំលេងខ្ញុំលេងពី4ដល់កតឹបខ្ញុំលេងមុនណាខ្ញុំយកខាងលើពី4ដល់កតឹបដកចេញចឹងខ្ញុំនៅសល់គូ3 9ហើយនឹងគូអាត់ហើយអ្នកឲ្យទៅឯទៅឯតែចេញប៉ុណ្ណាអ្នកឲ្យទៅខេទៅខ្ញុំចេញគូ3ខ្ញុំលេងគូ3ចោលគូ3ចេញគូ3អ្នកឯងប្រកាសជាចេញគូ2ឯងឥឡូវខ្ញុំចេញគូ2តែខ្ញុំទុក2កើចោះចេញគូ2 C ខ្ញុំហាទៅទៅចាំបន្ទាប់មកគឺដឹងតែចេញគូ6គូ7គូ8ទៅហ៎ OK 1គូ7គូ8ចេញបាត់អឺនៅសល់ចែកទៅនៅសល់កំមុំហើយគូអាចឲ្យខាងក្រោមលេខសល់ប៉ុណ្នេះអញ្ចឹងឥឡូវសួរថាមើលប៉ុណ្ណឹងក៏ដឹងថាខាងខាងណាឈ្នះហោះលើឧទាហរណ៍អ្នកឯងចេញកយចុះចេញកយកតឹបខ្ញុំស៊ីកយកំមុំចេញកយកតឹបខ្ញុំស៊ីកយកំមុំហើយខ្ញុំសល់តែគូអាត់ទេហើយខាងក្រោមអឺនិយាយទៅខ្ញុំស៊ីកខ្ញុំស៊ីកយកំមុំលេយើងយើងស៊ី2យើងស៊ី2ប៉ុន្តែខ្ញុំនៅសល់អាត់តែ2ចឹងអ្នកឯងចេញកយកំមុំទៀតខ្ញុំស៊ីអាត់ខ្ញុំឈ្នះហើយបើអ្នកឯងចេញគូអាត់ក៏ខ្ញុំឈ្នះដែរចឹងគឺចង់ក្រោយគឺខាងលើដល់តែឈ្នះហើយឥឡូវឧទាហរណ៍ថាឧទាហរណ៍ថាអ្នកឯងអត់លេងកយទេឥឡូវអ្នកឯងលេងគូវិញចេញគូអាត់គេលេងគូអាត់ខ្ញុំស៊ីគូអាត់ហើយខ្ញុំសល់កយតែមួយទេតែអ្នកឯងចេញកតឹបក៏ខ្ញុំស៊ីចេញកំមុំក៏ខ្ញុំស៊ីដែរព្រោះអីហេតុអីកំមុំខ្ញុំកំមុំកើអ្នកឯងចេញពីរមុនទីហោចេញកតឹបចុះចេញកតឹបខ្ញុំស៊ីកំមុំដល់បាត់ហើយអ្នកឯងចេញពីរមុនក៏ចេញកតឹបកំមុំនិយាយរួមកយគឺខាង B គឺសល់ពីរខ្ញុំសល់តែមួយនិយាយរួមគឺអឺធ្វើមិនក៏អត់គីឡូឈ្នះដែរហើយអ្នកដែល comment ហ្នឹងណាបំដឹងខ្លួនអី